ថ្ងៃនេះយើងមកសិក្សាអំពីប្រវត្តិព្រះវិស្ណុឬព្រះនរាយណ៍ឬព្រះភ្រះកវានឬព្រះអានន្ទឬហរិជាអតិទេពមួយអង្គនៅក្នុងចំណោមអតិទេពទាំង 3ក្នុងព្រហ្មញ្ញសាសនាព្រះវិស្ណុនឹងជាអតិទេពស្រោចស្រង់លោកទ្រទ្រង់លោកចម្រើនលោក ព្រះវិស្ណុជាកម្ពូលអាទិទេពទី2នៅក្នុងព្រហ្មញ្ញសាសនាក៏ប៉ុន្តែការគោរពបូជាទៅតាមសម័យកាលឬនៅតាមតំបន់នៃពពួកព្រាហ្មណ៍បានចាត់ទុកព្រះវិស្ណុជាកម្ពូលអាទិទេពមួយទៅវិញព្រះអង្គពុំមែនជាអ្នកបង្កើតលោកដោយផ្ទាល់ទេតែទ្រង់ជាអ្នកបង្កើតព្រហ្ម ហើយបញ្ជាឲ្យព្រំបង្កើតលោកបន្តទៀតតាមរយៈមាយាលោកធាតុដ៏បរិសុទ្ធរបស់ទ្រង់ដែលបានរក្សាទុកនៅក្នុងអង្គកាយបានសេចក្តីថានៅពេលលោកធាតុទាំងមូលដែលរួមទាំងទេវៈទាំងឡាយផងលោកធាតុទាំងនោះត្រូវចូលទៅក្នុងអង្គកាយព្រះវិស្ណុវិញរងចាំការកើតសាជាថ្មី ដោយសារមូលហេតុនេះបានជាគេចាត់ទុកព្រះវិស្ណុនឹងជាអតិទេពបង្កើតលោកទាំង3ឋានព្រមទាំងជាម្ចាស់លោកទាំង3ថែមទៀតព្រះវិស្ណុមានតួនាទីគ្រប់គ្រងថែរក្សាលោកឲ្យបានសេចក្តីសុខសាន្តមានរបៀបរៀបរយដោយព្រះវិស្ណុមានការតេតតងយ៉ាងស្និទ្ធជាមួយនឹងលោកយើងនេះបំផុតគឺប្រៀបដូចជាដួងចិត្ត នឹងរាងកាយព្រះវិស្ណុជាអតិទេពតំណាងឲ្យសភាវៈល្អជនជាតិឥណ្ឌាម្ចាស់ស្រុកចូលចិត្តសាងអំពើល្អនិងមានសេចក្តីមេត្តាប្រោះប្រណីព្រះវិស្ណុឈ្មោះច្រើនណាស់ប្រមាណជា1000ឈ្មោះមានជាព្រះនរាយណ៍ព្រះហរិឬព្រះភ្រះកវាន់ លំនៅរបស់ព្រះវិស្ណុគង់នៅរូបភាពតូចឬរូបចម្លាក់ព្រះវិស្ណុនឹងមានលំនៅឯទេវលោកសីសមុទ្រសមុទ្រទឹកដោះដែលហ៊ុំព័ទ្ធទៅដោយសមុទ្រចំនួន 7 និងភ្នំចំនួន 7 ហើយសមុទ្រនិងភ្នំទាំង 7នោះមានឈ្មោះដូចគ្នាចំណែកឯសមុទ្រនិងភ្នំទាំង 7 ចុងក្រោយ គេចប់នឹងព្រះរាជវាំងរបស់ព្រះអង្គមានឈ្មោះហៅថាអសកណ្ឌៈផុសតាងជានិមិត្តរូបសម្រាប់យើងគឺជាគូទឹកដែលហុំព័ទ្ធជុំវិញប្រាសាទអង្គរវត្តសពថ្ងៃនេះជាតំណាងឲ្យសមុទ្រឈ្មោះអសកណ្ឌៈនេះឯងព្រះវិស្ណុមានព្រះរាជវាំងឈ្មោះវៃកណ្ឌៈនិងមានមហេសី 2 ព្រះអង្គមានដូចជាទី1ព្រះនាងសៃលក្ស័យស្រីបូកនឹងលក្ស័យតំណាងឲ្យសោភណភាពបូកនឹងភោគសម្បត្តិនៃលោកទាំង 3 ឋានជាមួយនឹងព្រះនាងលស្មីលស្លី ព្រះវិស្ណុមានបុត្រមួយព្រះអង្គគឺព្រះកាមទេពទី2ព្រះនាងភូមិសៃទេវៈតំណាងឲ្យភពផែនដីរបស់យើងឬហៅម្យ៉ាងទៀតថាព្រះមេធរណីព្រះនាងនីឡាទេវីលក្ខណៈសម្គាល់រូបព្រះវិស្ណុជាមនុស្សមានប្រកេះក្បាលមួយ មុខមួយមានដៃ2ឬមានដៃ4ព្រះអង្គទ្រង់កាន់កេតនៈផនចំនួន4នៅក្នុងដៃនីមួយៗគឺខ្ចងសាំងផែនដីដំបងនិងកងចក្រហើយជួនកាលព្រះវិស្ណុមាននៅដៃមានច្រើនទៀតដែលកាន់បន្ថែមនៅស្នូដាវការឈូកលៈព្រះវិស្ណុមានសម្លៀកបំពាក់ពណ៌ខលឿង ពាក់មកុដមួយបំពង់មានគ្រុឌជាយានជំនិះហើយច្រើនផ្ទុំនៅលើស្ដេចនាគអនន្តៈ
Đầm bay bùm mềm bênh mục nghe chỉ nẹ cực cồn thay ra xa lộ Pravishnu Bàn bay phía cho mọc cát nọc nông than mà nụ hơi chanh sợ Thiêu vẹ cọc Để tăng tới biết biên sự cái đầy sọc bằng hân bằng hồi bằng plan Thuở ỏi khôi xin đạp thân nọp Bởi biên biên vô rồi nâng ca ru nâu rồi bỏ mà nụ lộ Anh tí tế vô rư bụ priêm sợ phía vẹ đại chìa Vishnu bay phía nụ Semua thai avatar dan mien tiang oh cemnuan dap mui ang Chai ceng cik bay berpahit menuh sat Neng pek kandah menuh pek kandah sat Hai rung preng kata ampi berwat nai avatar ni mui ni mui Mien ka peng ni yum rahot tadal avatar Kelah terban pupuk priam kerup yang kelang kelah cemnai Ai nai betih kampuji yang weng Rung rao avatar เทวกถาพระวิษณุนี้ก็บานเจ้าอติปอลมาเลยจำเนื้อนกนงสระตอบมหาชนขมายกรุบจำนอนพองแดง